Assalamualaikum warahmatullahi wabarakatuh. ជាការដាស់តឿនដល់បណ្ដាស្ត្រីទាំងឡាយជាទីគោរពរាប់អានជាការពិតណាស់អល់ឡោះ Subhanahu wa ta'ala ទ្រង់បានបញ្ចុះគម្ពីរអល់កុរអានដើម្បីឲ្យយើងទាំងអស់គ្នាសោតវាហើយតតពុរគិតពិចារណាអំពីអត្ថន័យដែលមាននៅក្នុងគម្ពីរអល់កុរអានដើម្បីឲ្យអនុវត្តតាមអ្វីដែលមាននៅក្នុងគម្ពីរអល់កុរអានហើយដូច្នេះហើយចូលទៅស្ដាប់នៅសេចក្តីរាយការណ៍មួយដែលមាននៅក្នុងតាហ្វស៊ីរអល់កុរតូប៊ីគឺគាត់បានលើកឡើងថាអាអ៊ីសាអ៊ុមុលមុអ្មីនីនរ៉ាឌីយ៉ាឡាហ៊ូអានហានៅពេលដែលគាត់សូត្រដល់អាយ៉ាត់មួយនេះដែលអល់ឡោះស៊ុបហានហ៊ូវ៉ាតាអាឡាទ្រង់បានមានបន្ទូលថាវករណាហ្វីបុយូតិគុណមានន័យថាហើយចូលពួកនាងរក្សាខ្លួននៅក្នុងផ្ទះរបស់ពួកនាងអាយ៉ាត់មួយនេះគឺអល់ឡោះស៊ុបហានហ៊ូវ៉ាតាអាឡាទ្រង់បានបញ្ចុះទៅលើស្ត្រីសាហាបាណាប៊ីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសល្លាំក៏ដូចជាសម្រាប់បណ្ដាស្ត្រីអ៊ីស្លាមទាំងឡាយហើយដូច្នេះហើយអាអ៊ីសារ៉ាឌីយ៉ាឡាហ៊ូអានហាដែលពេលដែលគាត់បានសោតដល់អាយ៉ាត់មួយនេះគឺគាត់បានយំរហូតដល់ទឹកភ្នែករបស់គាត់គឺជោកហ៊ីជាបជោកក្រមារបស់គាត់ហើយមានការលើកឡើងថាសោដាបានសួរអាអ៊ីសារ៉ាឌីយ៉ាឡាហ៊ូអានហាថាតើអ្នកមិនទៅធ្វើហច្ជីនឹងធ្វើអំរោះដូចជាអ្នកដតីទេឬហើយអាអ៊ីសារ៉ាឌីយ៉ាឡាហ៊ូអានហាគាត់បានឆ្លើយតបឬក៏និយាយថាជាការពិតណាស់ខ្ញុំបានធ្វើហច្ជីនឹងអំរោះរួចរាល់ហើយហើយអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបង្កប់ឲ្យខ្ញុំរក្សាខ្លួននៅក្នុងផ្ទះរបស់ខ្ញុំស៊ុបហានាឡោះហើយសាហាបានាប៊ីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃវ៉ាសាឡាំពួកគាត់បានលើកឡើងថាពួកយើងស្បត់នឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអាអ៊ីសារ៉ាឌីយ៉ាឡាហ៊ូអានហាគាត់បណ្ដាលចេញពីផ្ទះរបស់គាត់សោះរហូតទាល់តែត្រូវគេយកសពរបស់គាត់ចេញពីផ្ទះសុបហានអល់ឡោះ